กระทรวงกสิกรรมบังฮันปีกตาสำคัญสำคัญมวยจำนวนได้จำรุ่นอ้อยกสิกรปราปุชเสาจิตกระทรวงกสิกรรมตายแต่จำรุ่นนังเลิกตักจัดอ้อยกสิกรปราปุชเสาจิตปีปลุกลุบานไถ่นังชับบานพอลทัวอ้อยกสิกรกัดบนทอยบานเจียอติปารมาเนื้อหาในเพยกาปราเนปุชเสาจิตโดยเจียปุชเสาสังกระโอบนังปุชเสาการมดูลเจียดามก็แทนเตียงเลิกเกตยุหมกมอดปุชเสาจิตได้เชี่ยเปลี่ยนมิพรำเลิกพองได้กระทรวงกสิกรรมตายแต่บานปัญญลเลิกตักจัดนังจำรุ่นอ้อยกสิกรนำស្រូវដែលជាពូជជាតិដោយសារកត្តាសំខាន់សំខាន់មួយចំនួនដូចជាបានផលចំណេញច្រើនដល់កសិករខណៈដាំស្រូវពូជនាំចូលពីបរទេសនាំមកនៅហានិភ័យខ្ពស់ដល់កសិករជាដើមនេះគឺជាការលើកឡើងរបស់កញ្ញាចំទៀវអឹមច័ន្ទរចនាមន្ត្រីនាំពាក្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទសូមជម្រាបថាស្ថាប័នជំនាញដែលស្ថិតក្រោមអវាទរបស់ក្រសួងកសិកម្មបានជោគជ័យជាបន្តបន្ទាប់ក្នុងការបង្កាត់ពូជស្រូវល្អល្អជាច្រើនដែលក្នុងនោះពូជស្រូវសានក្អូបមួយគឺជាពូជស្រូវកំពុងឈានមុខគេទាំងក្នុងប្រទេសនិងនៅលើឆាកអន្តរជាតិពូជស្រូវសានក្អូបមួយគឺជាពូជស្រូវបង្កាត់ចេញពីស្រូវផ្ការំដួលធ្វើឲ្យអង្គរនៃស្រូវសានក្អូបមួយមានក្លិនក្រអូបមានទម្រង់អង្គរស្រលូនល្អបាយទន់មានរសជាតិឆ្ងាញ់ជាពូជស្រូវស្រាលដាំដុះបានផលក្នុងរយៈពេលខ្លីដល់លទ្ធភាពឲ្យកសិករអាចធ្វើបានច្រើនដងក្នុងមួយឆ្នាំសំខាន់បំផុតពូជស្រូវសានក្រអូបមួយមានការចរចាធានាតម្លៃខ្ពស់ដោយរោងម៉ាស៊ីននិងសហព័ន្ធស្រូវអង្គរកម្ពុជាហេតុនេះកញ្ញាចំទៀវអឹមច័ន្ទរចនាបញ្យលថាពូជស្រូវសានក្រអូបមួយមានទីផ្សារស្រាប់ទាំងក្នុងប្រទេសទាំងនៅប្រទេសចិននិងអឺរ៉ុបហើយការដាំពូជស្រូវសានក្រអូបមួយគឺជាការលើកដំកើងកិត្តិយសមុខមាត់កិត្តិនាមពូជស្រូវជាតិជាពូជស្រូវដែលបានឈ្នះពានមាសជាអង្គរឆ្ងាញ់ដាច់គេនៅលើពិភពលោករហូតទៅដល់5ដងជាប់គ្នា។